មន្ទីរសម្ភពសុខភាពស្ត្រីគឺជាគ្លីនិកឯកជនតែមួយគត់នឹងមុនគេបង្អស់ដែលបានរៀបចំបន្ទប់ថ្វាយបង្គំជូនដល់បងប្អូនប្រជាជនអ៊ីស្លាមដែលអញ្ជើញមកទទួលសេវាសម្រាប់ព្យាបាលជំងឺសម្ភពសុខភាពស្ត្រីផ្ដល់ជូនសេវា24ម៉ោងលើផ្នែកសម្ភពនិងវះកាត់រោគស្ត្រីដោយវិជ្ជាបណ្ឌិតឯកទេសពេស្ចាក់ប៉ូវកំបាំងឆេមពៀនជនសិននិងឆេមពៀនអាយចៃស្គប់ពីជាប្រចាំចៃហើយចៃទៀតពេស្ចាក់ប៉ូវកំឡុងរ៉េតអែនខ្លាំងដែលមិនធ្លាប់មានبسم الله الرحمن الرحيم الحمد لله رب العالمين ولا عدوان إلا على الظالمين أشهد أن لا إله إلا الله وحده لا شريك له أشهد أن محمدا عبده ورسوله أرسله بالهدى ودين الحق ليظهره على الدين كله ولو كره المشركون أما بعد السلام عليكم ورحمة الله تعالى وبركاته الحمد لله ជាយើងទាំងអស់គ្នាកំពុងតែស្ថិតនៅក្នុងខែស៊ុលហិជ្ជាហើយនៅក្នុង10ថ្ងៃដំបូងនៃខែស៊ុលហិជ្ជាដែលជាខែមួយដែលនបីយើងមូហាម៉ាឌុនសុលឡាឡោះសាឡាមបានជំរុញឲ្យបរិស័ទរបស់ខ្លួនពលកូអ៊ុម៉ាត់របស់លោកប្រឹងប្រែងធ្វើអ៊ីបាដាតផ្សេងផ្សេងអាម៉ាលសាឡេះផ្សេងផ្សេងដើម្បីទទួលផលបុណ្យពីអល់ឡោះស៊ុបហានវ៉ាតាឡាដោយដែលនបីយើងមូហាម៉ាឌុនសុលសាឡាមបានបញ្ជាក់នៅក្នុងហាឌីសមួយថាما من ايام العمل الصالح فيها احب الى الله من هذه الايام يعني ايام العشر قالوا يا رسول الله ولا الجهاد في سبيل الله قال ولا الجهاد في سبيل الله الا رجل خرج بنفسه وماله فلم يرجع من ذلك بشيء رواه البخاريនៅក្នុងប្រសាសន៍របស់រ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីនេះមានន័យថាគ្មានថ្ងៃណាដែលអំពើល្អក្នុងថ្ងៃដែលបណ្ដាថ្ងៃទាំងអស់នោះល្អសម្រាប់អល់ឡោះឬក៏ជាទីស្រឡាញ់សម្រាប់អល់ឡោះជាងបណ្ដា10ថ្ងៃនៃដើមខែស៊ុលហិជ្ជានេះទេពេលនោះសាបានរបស់រ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីនបានសួររ៉ាស៊ូលឡោះថាយ៉ារ៉ាស៊ូលឡោះសូមបីតអ្នកដែលប្រឹងប្រែងតស៊ូក្នុងបុព្វហេតុរបស់អល់ឡោះជាម្ចាស់ឬក៏ដោយឬពេលនោះនបីបានឆ្លើយថាសូមបីតែអ្នកដែលប្រឹងប្រែងតស៊ូក្នុងបុព្វហេតុឬក៏លះបង់ដើម្បីបុព្វហេតុរបស់អល់ឡោះក៏អត់ល្អដូចថ្ងៃនៃទង្វើល្អនៅក្នុង10ថ្ងៃនៃខែស៊ុលហិជ្ជានេះដែរលើកលែងតែបុគ្គលម្នាក់ដែលគាត់លះបង់ខ្លួនប្រាណរបស់គាត់លុយកាក់របស់គាត់ដើម្បីបុព្វហេតុរបស់អល់ឡោះស៊ុបហានវ៉ាតាឡាហើយមិនមានអ្វីវិលមកវិញនោះទេមានន័យថាគាត់បានស្លាប់នៅក្នុងសាហិតរបស់អល់ឡោះស៊ុបហានវ៉ាតាឡាអញ្ចឹងយោងទៅតាមហាឌីសរបស់រ៉ាស៊ូលុលឡោះសល្លាល់ឡោះអាឡៃហ៊ីសាឡាមបានបង្ហាញប្រាប់យើងទាំងអស់គ្នាថាអាម៉ាល់ដែលល្អគឺជាអាម៉ាល់ដែលស្ថិតនៅក្នុងបੰដា10ថ្ងៃនៃដើមខែស៊ុលហិជ្ជានេះគឺប្រសើរបំផុតសម្រាប់អ្នកមូស្លីមដែលត្រូវតែលះបង់ពេលវេលាធ្វើអ៊ីបាដាតចំពោះអល់ឡោះសល្លាល់ឡោះជាម្ចាស់ទោះបីជាអ៊ីបាដាតនោះតិចក្តីច្រើនក្តីតែយើងប្រឹងប្រែងធ្វើព្រោះនេះគឺជាបណ្ដាំផ្ញើរបស់រ៉ាស៊ូលុលឡោះសល្លាល់ឡោះអាឡៃហ៊ីមកលើយើងទាំងអស់គ្នាបងប្អូនអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ខ្ញុំសូមចូលរួមណាសិហាត់ដោយយោងតាមហាឌីសរបស់រ៉ាស៊ូលនេះខ្ញុំសូមចូលរួមណាសិហាត់ពីរចំណុចសំខាន់សំខាន់នៅក្នុងបណ្ដា10ថ្ងៃនេះនោះគឺទី1គឺការបួសនៅថ្ងៃអារ៉ាហ្វាយើងដឹងទាំងអស់គ្នាហើយថាពិភពលោកទាំងមូលគឺគេបួសនៅថ្ងៃអារ៉ាហ្វានេះគឺជាស្ទើរតែដាក់ជាកាតព្វកិច្ចដោយសារថាវិជ្ជាចាំបាច់មួយដែលយើងចង់បានផលបុណ្យពីអល់ឡោះស៊ុបហានវ៉ាតាឡា
ពិតមែនតែការបួសអារ៉ាហ្វាស់ជាប្រការមួយសុណាត់មានន័យថាបើបួសបានផលតែមិនបួសទុសាប៉ុន្តែប្រសិនបើយើងក្រឡេកមើលអំពីផលបុណ្យក្នុងមួយថ្ងៃនេះយើងមិនគួរបោះបង់ឲ្យពេលវេលាកន្លងផុតហើយមិនបានបំពេញកាតព្វកិច្ចដែលល្អនេះនោះទេយើងមើលហេតុរបស់រ៉ាស៊ូលឡោះហ៊ីសសឡាមបានបញ្ជាក់ប្រាប់យើងទាំងអស់គ្នាថាសៀមួយយោមអារ៉ាហ្វាស់អះតស៊ីបូអាឡឡោះអៃយូកាហ្វីរស្សនាالتي قبله والسنه التي بعده មានន័យថារ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីសសឡាមបានប្រសាសន៍ថាការបួសមួយថ្ងៃនៅថ្ងៃអារ៉ាហ្វាស់ខ្ញុំសង្ឃឹមចំពោះអល់ឡោះជាម្ចាស់និងមាអំពូនឬក៏លុបលាងនៅបាបកម្មមួយឆ្នាំមុននិងមួយឆ្នាំកន្លងទៅមានន័យមួយឆ្នាំកន្លងទៅនិងមួយឆ្នាំខាងមុខអញ្ចឹងមានន័យថាផលបុណ្យដែលយើងទទួលបានពីការបួសត្រឹមតែមួយថ្ងៃជាង10ម៉ោងសម្រាប់ប្រទេសយើងនេះយើងទទួលបានផលបុណ្យអល់ឡោះលុបលាងនូវបាបកម្មដែលយើងតែងតែខុសរៀងរាល់វិនាទីឬក៏រៀងរាល់ម៉ោងរៀងរាល់ថ្ងៃនោះអញ្ចឹងគប្បីណាស់ដែលអ្នកមូស្លីមទាំងអស់ទាំងប្រុសក្តីស្រីក្តីដែលដល់អាយុពេញវ័យដឹងក្តីគប្បីណាស់ដែលចូលរួមការបួសនៅថ្ងៃអារ៉ាហ្វាស់នេះគឺមិនគប្បីបណ្ដាច់បណ្ដោយពេលវេលាមួយថ្ងៃឬក៏ត្រឹមតែ10ម៉ោងជាងដែលជាអ៊ីបាដាតល្អនោះមិនដាច់បណ្ដោយឲ្យហួសហើយយើងមិនអាចជួបវិញបាននោះទេអញ្ចឹងចំណុចនេះយើងឃើញថាគ្រាន់តែហាទេសរបស់រ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីវ៉ាសសឡាមមួយនេះគឺគ្រប់គ្រាន់សម្រាប់យើងដែលយើងទទួលបាននៅផលប្រយោជន៍នៃការបួសអារ៉ាហ្វាស់ដូច្នេះសំណូមពរដល់បងប្អូនយើងទាំងអស់គ្នាថាដើម្បីពង្រឹងសុណណះរបស់រ៉ាស៊ូលឡោះសល្លាល់ឡោះអាឡៃហ៊ីវ៉ាសសឡាមយើងត្រូវនាំគ្នាបួសនៅថ្ងៃអារ៉ាហ្វាស់ដែលជាថ្ងៃទី9ខែសុលហិជ្ជាពីព្រោះយើងឃើញថាបងប្អូនរបស់យើងខ្លះតែធ្វើហាជីចំថ្ងៃទី9ខែសុលហិជ្ជានេះបុគុះនៅអារ៉ាហ្វាស់នេះគឺมันមានអ្នកណាមួយបួសបាក់នាប៊ីអត់ប្រើឲ្យបួសទេព្រោះដោយសារគាត់ហត់នឿយក្នុងការធ្វើហាជីដូច្នេះដែលយើងទាំងអស់គ្នាមិនបានទៅធ្វើហាជីឬក៏យើងមិនបានទៅទេឬក៏អ្នកដែលទៅហើយតែមិនបានទៅទៀតទេនោះគឺយើងចូលរួមក្នុងការបួសអារ៉ាហ្វាស់ទាំងអស់គ្នាដើម្បីទទួលផលបុណ្យពីអល់ឡោះហ៊ូស៊ុបហានណាហ៊ូវ៉ាតាឡាចង់បានដីឡូដែលមានការអភិវឌ្ឍពិតពិតមានតែគម្រោងអភិវឌ្ឍដីឡូខេត្តកំពង់ឆ្នាំងតែមួយគត់អភិវឌ្ឍដើម្បីលោកអ្នកសម្រាប់ព័ត៌មានលម្អិតសូមតាក់ទងមកកាន់លេខទូរស័ព្ទ010 533 381 0833 4 80 651កាហ្វេ Ali Brown Fine in One រួមផ្សំដោយតុងកាត់ Ali និង Jensen បំបត្តិភាពនឿយហត់អស់កម្លាំងបង្កើនភាពស្វិតស្វាញផលិតផលគុណភាពស្តង់ដាររបស់ម៉ាឡេស៊ី